អេស្ប៉ាញនៅតែជាក្រុមរក្សាកំណត់ត្រាឈ្នះយូរ៉ូ 2 ដងជាប់គ្នាចាប់តាំងពីដំណើរការព្រឹត្តិការណ៍យូហ្វាយូរ៉ូលើកដំបូងនៅក្នុងឆ្នាំ 1961គឺមានតែក្រុមបាល់ទាត់ជម្រើសជាតិអេស្ប៉ាញតែប៉ុណ្ណោះដែលជាក្រុមអាចឈ្នះតំណែងជើងឯកពីលើកជាប់គ្នាការរក្សាកំណត់ត្រាពុំមានក្រុមណាផ្សេងធ្វើបាននោះទេបន្ទាប់ពីក្រុមជម្រើសជាតិព័រទុយហ្កាល់ដែលជាជើងឯកឆ្នាំ 2013បានជ្រើសចេញពីការប្រកួតវគ្គ 16
ងដំណើរការដំបូងនៅក្នុងឆ្នាំ1960ដែលមានសហភាពសូវៀតគឺជាម្ចាស់ជើងឯកសម្រាប់អេស្ប៉ាញគឺជាក្រុមតែមួយគត់ដែលអាចឈ្នះជើងឯកមួយនេះពីលើកជាប់គ្នាពលគឺនៅក្នុងឆ្នាំ2008និង2012ពួកគេឈ្នះជើងឯកដំបូងនៅក្នុងឆ្នាំ1964ចំណែកឯប៉ូទីហ្គាល់បានផ្ដួលបារាំងនៅក្នុងវគ្គបដិប្រត់នៃពានរង្វាន់មួយនេះនៅក្នុងឆ្នាំ2016អ្នកគាំទ្ររីកុនរ៉ូណាល់ដូសាជាថ្មីគ្រីស្ទីណូរ៉ូណាល់ដូត្រូវបានរីកុនដោយអ្នកគាំទ្របាល់ទាត់ម្ដងទៀតបន្ទាប់ពីគេគប់ស្លាកប្រធានក្រុមទៅលើស្មៅពេលដែលប៉ូទីហ្គាល់ធ្លាក់ចេញពីពានរង្វាន់យូរ៉ូរ៉ូណាល់ដូមានអារម្មណ៍ថាសោកស្ដាយជាខ្លាំងបន្ទាប់ពីក្រុមការពារតំណែងជើងឯកប៉ូទីហ្គាល់ជ្រុះចេញពីកម្មវិធីត្រឹមវគ្គ16ក្រុមចុងក្រោយមួយក្របរបស់ Thugen Hazard បានឈ្នះទៅលើក្រុមប៉ូទីហ្គាល់1-0ក្រោយបញ្ចប់ការប្រកួតរ៉ូណាល់ដូត្រូវបានគេប្រទះឃើញដោះស្លាកប្រធានក្រុមគប់ចោលខណៈដែលកីឡាកររបស់ Belsic កំពុងអបអរសាទរជ័យជម្នះអ្នកគាំទ្រនៅលើបណ្ដាញសង្គមជាច្រើនបានធ្វើការរិះគន់ទៅលើកាយវិការរបស់គេគណនី Twitter មួយបានសរសេរថារ៉ូណាល់ដូគប់ស្លាកប្រធានក្រុមទៅលើស្មៅជាលើកទី2ក្នុងរយៈពេលប៉ុន្មានខែនេះគ្រប់គ្នានៅតែហៅគេថាជា God គណនីមួយទៀតបានសរសេរថាគ្រីស្ទីណូរ៉ូណាល់ដូគឺមិនបានគោរពដល់ស្លាកប្រធានក្រុមជម្រើសជាតិប៉ូទុយហ្គាល់នោះទេតែឃើញគេគប់វាចោលពេលដែលគេខកចិត្តសាវហ្វីលីបថ្លែងតែខ្លួនតែគ្មានគុណភាពរយគៀនបានរីកគន់ទៅលើខ្សែប្រយុទ្ធសាវហ្វីលីបដោយចោទថាគឺជាជនក្លែងខ្លួនបន្ទាប់ពីប៉ូទីហ្គាល់ចាញ់បើសិចធ្លាក់ត្រឹមវគ្គ16ក្រុមចុងក្រោយក្របាល់មួយក្របរបស់ Thugen Hazard នៅនាទីទី42គឺជាក្របាល់បញ្ជូនឲ្យបើសិចឡើងទៅកាន់វគ្គ8ក្រុមចុងក្រោយថ្មីត្បិតតែប៉ូទីហ្គាល់មានឱកាសចុងក្រោយច្រើនក៏ដោយនៅក្នុងការប្រកួតនេះហ្វីលីបបានក្រោកពីកៅអីបំរុងដើម្បីបង្ហាញខ្លួនជាលើកដំបូងនៅក្នុងព្រឹត្តិការណ៍យូរ៉ូក៏ប៉ុន្តែការបដូរចូលរបស់គេនៅវគ្គទី2ទទួលបានការរីកគន់គៀនបន្ទាប់ពីគេខកខានឱកាសចង់មកមិនអាចជួយក្រុមតាមស្មើបានរយគៀនបាននិយាយថាតាមពិនគឺជាការរំខាននៅក្នុងចិត្តខ្លាំងណាស់ជាពិសេសឃើញកីឡាករលេងដោយគ្មានគុណភាពបែបនេះហ្វីលីបពេលបដូចូលគេគឺជាជនខ្លាញ់ខ្លួនគេបដូចូលដោយសារតែប្រទេសរបស់គេត្រូវការគេប៉ុន្តែបានត្រឹមតែទាត់តែមិនចូលតែនេះឬគឺជាកីឡាករ100លានផោនហូឡង់ធ្លាក់ព្រោះតែឌីឡាយក្រុមបាល់ទាត់ជម្រើសជាតិហូឡង់បានធ្លាក់ចេញពីពានរង្វាន់យូរ៉ូ2020នៅវគ្គ16ក្រុមចុងក្រោយនេះហើយបន្ទាប់ពីចាញ់ក្រុមជម្រើសជាតិឆែកនៅក្នុងលទ្ធផល2-0នៅក្នុងការប្រកួតនេះផងដែរក្រុមជម្រើសជាតិហូឡង់នៅសល់គ្នាត្រឹមតែ10នាក់តែប៉ុណ្ណោះចាប់ពីនាទីទី55ដោយសារតែម៉ាទីសឌីឡាយទទួលបានការក្រហមក្រោយពីយកដៃទៅប៉ះបាល់អវត្តមានខ្សែការពារម្នាក់នេះហើយទើបបានជាឆែកស្វែងរកឱកាសឃើញរកបានជាបន្តបន្តដល់ទៅពីក្របអេណោដោយពីក្របនោះរកបានដោយកីឡាករហូឡេសនៅទី68នឹងកីឡាករឆេកនៅនាទីទី83ឡើងទៅកាន់វគ្គ8ក្រុមចុងក្រោយសាធារណរដ្ឋឆេកនឹងបន្តទៅប៉ះជាមួយនឹងក្រុមជម្រើសជាតិដាណាម៉ាគួររំលឹកផងថាហូឡង់ត្រូវបានគេមើលឃើញថាគឺជាក្រុមខ្លាំងមួយនៅក្នុងចំណោមក្រុមខ្លាំងដទៃទៀតក៏ប៉ុន្តែគួរឲ្យសោកស្ដាយពួកគេបែរជាបរាជ័យក្រុមថ្មីជាងក្រុមឆេកទៅវិញនឹងអស់ឱកាសត្រឹមវគ្គ16ក្រុមចុងក្រោយទៅហើយBruno អង្គុយកៅអីបំរុងសមមកហើយវីរៈបុរសក្រុម Manchester United លោករ៉យគៀនបានបង្ហាញការមិនពេញចិត្តចំពោះភាសាកាយវិការរបស់ Bruno Fernandes ហើយថាមិនភ្ញាក់ផ្អើលឡើយដែលគេអង្គុយនៅកៅអីបំរុង Fernandes ចាប់ផ្ដើមជាជម្រើសដំបូងពីប្រកួតដំបូងនៅក្នុងការប្រកួត Euro ក៏ប៉ុន្តែត្រូវបានទម្លាក់ឲ្យទៅអង្គុយនៅកៅអីបំរុងសម្រាប់ការប្រកួតទល់ជាមួយនឹងជម្រើសជាតិបារាំងនៅ Belsic លោក Fernando Santos បានសម្រេចចាត់ឲ្យ Bruno អង្គុយនៅកៅអីបំរុងនៅក្នុងការប្រកួតដោយសារតែទម្រង់លេងរបស់គេមិនលេចធ្លោស៊ីជាមួយក្រុមនៅក្នុងចំនួនបែលសេឈ្នះ 1-0 ទៅលើប៉ូទីហ្គាល់រយគៀនត្រូវបានសាកសួរអំពីចំណាប់អារម្មណ៍ដែលឃើញថាហ្វឺណាន់ដេសអង្គុយនៅកៅអីបំរុងម្ដងទៀតរយគៀនបាននិយាយថាលោកមិនមានការភ្ញាក់ផ្អើលអ្វីនោះទេប្រូណូមិនបានបង្ហាញទម្រង់លេងល្អសោះនៅក្នុងកម្មវិធីនេះភាសាកាយវិការរបស់គេគឺមិនល្អសោះហើយគេមិនគួរលេងនៅក្នុងការប្រកួតនោះទេ
Barcelona គូតែចោះកងត្រាយក Ramos វីរៈបុរសរបស់ក្រុម Barcelona លោក Samuel Otto យល់ឃើញថាអតីតក្រុមរបស់ខ្លួនគូតែសម្លឹងមើលការចោះកងត្រាយក Sergio Ramos ពេលដែលកិច្ចសន្យារបស់គេនៅទឹកដី Santiago បានបញ្ចប់សំណួរជំវិញអនាគតរបស់ Ramos កំពុងស្ថិតនៅក្នុងមន្ទិលសង្ស័យបន្ទាប់ពីបានប្រកាសនឹងចាកចេញពី Real Madrid កាលពីពេលកន្លងខែនេះកីឡាករសញ្ជាតិអេស្ប៉ាញរូបនេះបាននិយាយទាំងអួតដើមកនៅក្នុងសន្និសីទកាសែតលាគ្នាជាមួយនឹងក្រុម Real Madrid ដែលជាកន្លែងគេលេងអស់រយៈពេល16ឆ្នាំឈ្នះពានរង្វាន់ La Liga 5ដងនិងChampions League 4ដង Paris កំពុងតែចាប់អារម្មណ៍ Ramos ក៏ប៉ុន្តែ Ito បានប្រាប់ទៅកាន់ AS ថា Barcelona គួរតែគិតគូរអំពីការផ្ទេរយក Ramos ដោយ Ito បាននិយាយថាប្រសិនខ្ញុំអាចចុះកុងត្រាយកគេមកកាន់ Barca ខ្ញុំនឹងធ្វើវាភ្លាមយ៉ាងណាក៏ដោយ Ito មានចំណឿចិត្តមួយទៀតផងដែលថាសង្ឃឹមថា Ramos អាចទៅកាន់ក្រុម PSG ព្រោះគេអាចជួយក្រុមមួយនេះឲ្យឈ្នះពានរង្វាន់ UEFA Champions League ដែរក្រុមរំពឹងចង់បានជាយូរណាស់មកហើយក្រុមគីឡូធ្ងន់ទាំង6របស់អង់គ្លេសអាចនឹងមិនអោយទិញកីឡាករបរទេសអ្នកដឹកនាំរបស់សហព័ន្ធបាល់ទាត់អង់គ្លេសហៅកាត់ថា FA គឺលោក Mark Bellingham បាននិយាយយ៉ាងច្បាស់ច្បាស់ថាក្រុមខ្លាំងទាំង6នៅក្នុងក្របខ័ណ្ឌ Premier League ដូចជា Manchester United, Manchester City, Arsenal, Tottenham Hotspur, Liverpool និង Chelsea គឺមិនអាចទិញយកកីឡាករសញ្ជាតិបរទេសក្រៅពីអង់គ្លេសបាននោះទេបើសិនជាអនាគតទៅក្លឹបទាំង6នេះមានគម្រោងទៅចូលរួមនៅក្នុងក្របខ័ណ្ឌថ្មីដូចជាករណី European Super League តែបំរាមនេះមិនមែនសំដៅទៅលើក្លឹបទាំង6នោះទេពលគឺ FA បានគម្រាមដល់ក្លឹបណាដែលលេងនៅលីកផ្លូវការរបស់អង់គ្លេសទាំងអស់ផងដែរខណៈដែលអង់គ្លេសបានចាក់ចេញពីសមាជិកសហភាពអឺរ៉ុបជាផ្លូវការច្បាប់ថ្មីនេះមានន័យថាតារាឆ្នាំឆ្នើមប្រចាំ Premier League ដូចជា Bruno Fernandes, Paul Pogba, Robin Diaz, Kevin De Bruyne ជាដើមអាចនឹងមិនបានលេងនៅក្នុងក្លឹបរបស់ពួកគេរៀងៗខ្លួនដែរប្រសិនបើក្លឹបទាំងអស់នេះនៅតែជជែកចូលរួមទៅកាន់លីកថ្មីដោយក្នុងនោះលោក Mark Bellingham បាននិយាយថាពួកយើងនឹងធ្វើការរឹតបន្តឹងលើលក្ខខណ្ឌខ្លះៗនៅក្នុងការសុំវីសាដើម្បីប្រកាសថាកីឡាករដែលទទួលបានវីសាគឺឆ្លងកាត់ការពិនិត្យនឹងទទួលស្គាល់ពីពួកយើងដូច្នេះក្លឹបទាំងនោះគឺមិនអាចយកកីឡាករមកពីក្រៅប្រទេសមកលេងនៅក្នុងការប្រកួតដែលពួកយើងមិនបានអនុម័តនោះឡើយពួកគេមិនអាចយកកីឡាករក្រៅប្រទេសណាមកលេងនៅលីកកំពូលរបស់ពួកយើងដែលមិនទទួលស្គាល់នោះទេពួកយើងនឹងរឹតបន្តឹងច្បាប់ត្រង់នេះដូចគ្នាទៅនឹងច្បាប់របស់ Premier League Ronaldo អាចនឹងបន្តបង្ហាញខ្លួននៅ Euro 2024ទៀត Cristiano Ronaldo នឹងជម្រើសជាតិ Portugal បានធ្លាក់ចេញពីពានរង្វាន់ Euro 2020ហើយខណៈដែលពួកគេបានចាញ់ Belgium 1-0ហើយនឹងអស់ឱកាសដើម្បីការពារតំណែងជើងឯករបស់ពួកគេកាលពីឆ្នាំ2016ផងដែរវីរៈបុរសរបស់ក្រុមអធិរាជសរៀលម៉ាឌ្រីដបានបំពេញតួនាទីយ៉ាងល្អនៅក្នុងព្រឹត្តិការណ៍ជើងឯកអឺរ៉ុបឆ្នាំ2020នេះនឹងបានក្លាយជា Top Scorer ផងដែរតែទោះជាយ៉ាងណាក៏ដោយខ្សែប្រយុទ្ធវ័យ36ឆ្នាំរូបនេះគឺមិនអាចជួយក្រុមឆ្លងកាត់វគ្គ16ក្រុមចុងក្រោយបាននោះទេក្រុមធ្វើជើងក្រុមខ្លាំងបែលសិចនៅក្នុងលទ្ធផល 1-0 ជាមួយគ្នានេះផងដែរបច្ចុប្បន្នរ៉ូណាល់ដូមានអាយុ36ឆ្នាំហើយមនុស្សជាច្រើនគិតថាយូរ៉ូលើកនេះគឺជាការប្រកួតព្រឹត្តិការណ៍ចុងក្រោយបំផុតរបស់គាត់ព្រោះពានរង្វាន់មួយនេះធ្វើឡើងនៅក្នុងរយៈពេល4ឆ្នាំម្ដងតែពេលនោះម្ចាស់ពានរង្វាន់បលូនដររូបនេះនឹងមានអាយុ40ឆ្នាំបាត់ទៅហើយតែទោះជាយ៉ាងណាក៏ដោយនៅមានអ្នកគ្រប់គ្រងមួយចំនួនធំផ្សេងទៀតបានគិតថាយូរ៉ូ2020នឹងមិនមែនជាការប្រកួតចុងក្រោយសម្រាប់រ៉ូណាល់ដូនោះទេព័រទុយហ្គាល់អស់ឱកាសការពារតំណែងជើងឯកក្រុមការពារតំណែងជើងឯកព័រទុយហ្គាល់បានបរាជ័យក្រុមថ្មីជើងក្រុមបែលសិចនៅក្នុងលទ្ធផល 1-0 សម្រាប់វគ្គ16ក្រុមចុងក្រោយនៃពានរង្វាន់យូរ៉ូ2020សម្រាប់ការប្រកួតនេះផងដែរក្រុមជម្រើសជាតិបែលសិចមានចំណាត់ថ្នាក់ទី1នៅលើពិភពលោករកបានតែមួយគ្រាប់តែប៉ុណ្ណោះនៅនាទីទី42ដោយកីឡាករទូហ្គេនហាសាតខណៈដែលក្រុមព័រទុយហ្គាល់វិញដែលមានចំណាត់ថ្នាក់ទី5ពិភពលោកបានព្យាយាមវាយសម្រុកទៅវិញយ៉ាងខ្លាំងផងដែរក៏ប៉ុន្តែសំណាងមិនបានមានដល់ពួកគេនោះទេដោយឱកាសទាំងអស់គឺមិនអាចសម្រេចបានទីនោះឡើយបញ្ចប់ការប្រកួតព័រទុយហ្គាល់បានត្រឹមតែធ្លាក់វគ្គ16ក្រុមចុងក្រោយនេះហើយខណៈដែលក្រុមបែលសិចវិញគឺឡើងទៅកាន់វគ្គ8ក្រុមចុងក្រោយត្រូវប៉ះជាមួយនឹងក្រុមជើងខ្លាំងអល់សេរីអ៊ីតាលីManUត្រៀមផ្ដល់កុងត្រាថ្មីដើម្បីជាការប៉ះពើដល់ Lingard តាមប្រភពព័ត៌មានចុងក្រោយមួយបានបង្ហាញឲ្យដឹងថាក្រុមបៃសាច់ក្រហម Manchester United នឹងផ្ដល់ជូនកីឡាករចាស់ Lingard នៅកិច្ចសន្យាថ្មីរយៈពេល3ឆ្នាំបន្ថែមទៀតបន្ទាប់ពីបានឃើញទម្រង់លេងដ៏គួរឲ្យចាប់អារម្មណ៍របស់គេនៅអំឡុងពេលខ្ចីជើងជាមួយនឹងក្លឹប West Ham United មិនតែប៉ុណ្ណោះយើងទៅតាមការចុះផ្សាយរបស់ Daily Star បានឲ្យដឹងថា Manchester United នឹងផ្ដល់ជូននៅប្រាក់ឈ្នួលថ្មីនៅក្នុងតម្លៃ £130,000នៅក្នុងមួយសប្ដាហ៍ដល់ Lingard ផងដែរគួររំលឹកផងថា
Lingard នៅសល់រយៈពេល1ឆ្នាំទៀតទៅលើកិច្ចព្រមព្រៀងបច្ចុប្បន្នរបស់គេជាមួយនឹងបៃសាច់ក្រហមចំពេលដែលក្រុម West Ham United កំពុងព្យាយាមយ៉ាងខ្លាំងដើម្បីទទួលបានការចុះហត្ថលេខាលើខ្សែប្រយុទ្ធសញ្ជាតិអង់គ្លេសរូបនេះជាអចិន្ត្រៃយ៍ក្រោយពីគេអាចសិទ្ធបញ្ចូលទីបាន9គ្រាប់និងអាស៊ីបាន5គ្រាប់ពីការបង្ហាញខ្លួន16ប្រកួតកាលពីរដូវកាលមុនតែទោះជាយ៉ាងណាក៏ដោយកាលពីសប្តាហ៍មុន Lingard បានបង្ហាញថាគេអាចចាក់ចេញពីទឹកដី Old Trafford ដោយសារតែមិនមានពេលវេលាលេងឲ្យបានទៀងទាត់តែទោះជាយ៉ាងណាក៏ដោយគេនៅតែទទួលបានការកោតសរសើរពីសំណាក់លោកគ្រូបង្វឹកអូលីកានីសុខជាហើយគាត់ថែមទាំងទទូចឲ្យក្លឹបធ្វើការផ្តល់ជូននូវកុងត្រាថ្មីដើម្បីរក្សាតារាឆ្នាំរូបនេះឲ្យស្នាក់នៅជាមួយនឹងក្លឹបបន្តទៀតបានខ្សែការពារស្លាប់ឆ្វេងឃីរ៉ាន់ធូនីរបស់ក្រុមអាសនលបានប្រាប់ពីដំណែងដ៏ស័ក្តិសមបំផុតរបស់តារាឆ្នើម USC ខូណូម៉ាគ្រីកើប្រសិនបើគេប្តូរមកលេងបាល់ទាត់ហើយចូលរួមជាមួយនឹងក្លឹបកំភ្លើងធំធូនីគឺជាមិត្តជិតស្និទ្ធម្នាក់របស់អ្នកលេងគុនចម្រោះម៉ាគ្រីកើច្រើនឆ្នាំមកហើយហើយគេបានសរសើរបុរសសញ្ជាតិអេក្លង់រូបនេះជាខ្លាំងថាអាចលេងបាល់បានល្អនិងប្រាប់ពីដំណែងដែលស័ក្តិសមបំផុតរបស់អ្នកជំនាញវាយតប់រូបនេះធូនីបាននិយាយលេងសើចថាអ្នកប្រយុទ្ធវ័យ32ឆ្នាំអាចនឹងធ្វើឲ្យគូប្រកួតមានការភ័យខ្លាចបើគេលេងដំណែងខ្សែការពារកណ្ដាលនៅក្នុងកម្មវិធីសំណួរចម្លើយនៅលើបណ្ដាញសង្គម Twitter កីឡាករសញ្ជាតិ Scotland ត្រូវបានគេសួរថាប្រសិនបើមិត្តរបស់អ្នកគឺ Kuno McGregor លេងនៅក្នុងក្រុម Arsenal តើដំណែងណាដែលគាត់គួរតែលេងបំផុតធីនីបានឆ្លើយថាដំណែងខ្សែការពារកណ្ដាលសមហេតុផលណាគាត់អាចធ្វើឲ្យគ្រប់គ្នាភ័យខ្លាចហើយគាត់ក៏អាចលេងនៅតំបន់ប្រយុទ្ធបានផងដែរពោលគឺជាអ្នករកគ្រាប់បាល់ដ៏អស្ចារ្យគាត់អាចធ្វើបានគ្រប់បែបយ៉ាងគួររំលឹកផងថាធីនីនិង McGregor រាប់អានគ្នាជាមិត្តភក្តិនៅពេលដែលខ្សែការពារវ័យក្មេងរូបនេះលេងនៅក្រុមសែលតិចហើយពួកគេនៅតែមានទំនាក់ទំនងល្អជាមួយគ្នារហូតមកទល់នឹងពេលបច្ចុប្បន្ននេះតារា MMA ក៏ធ្លាប់ត្រូវបានប្រទះឃើញហ្វឹកហាត់ពីអាវសែលតិចដែលមានឈ្មោះនឹងលេខរបស់ធីនីនៅលើអាវមុនពេលប្រកួតប្រដាល់កាលពីឆ្នាំ2018